ក្នុងឱកាសស្នាក់អាស្រ័យបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់អេកូដមបណ្ឌិតថងលុនស៊ីសូលីតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងលោកជំទាវនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន2ថ្ងៃចាប់ពីថ្ងៃទី23ដល់ថ្ងៃទី24ខែមេសាឆ្នាំ2024ដោយឡែកក្នុងរាត្រីថ្ងៃទី23ខែមេសាឆ្នាំ2024ព្រះករុណាជាអម្ចាស់ជីវិតលើកត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គបានសពព្រះរាជហឫទ័យរៀបចំឡើងនៅព្រះរាជពិធីលៀងសាយភោជប្រកបដោយសភាពដ៏មហោឡារឹកអធិកអធមបំផុតនៅក្នុងព្រះរាជដំណាក់សិរីមង្គលព្រះបរមរាជវាំងដើម្បីប្រោសព្រះរាជទានជាមហាកិត្តិយសជូនដល់ឯកឧត្តមបណ្ឌិតថងលុនស៊ីសូលីតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងលោកជំទាវព្រមទាំងគណៈប្រតិភូជនខ្ពស់អមដំណើរឯកឧត្តមបណ្ឌិតប្រធានរដ្ឋឡាវអញ្ជើញចូលរួមជាកិត្តិយសក្នុងព្រះរាជពិធីដ៏ឧដុង្គឧត្តមនេះដែរមានវត្តមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសម្ដេចមហារដ្ឋសភាទីការធិបតីខួនសុដារីប្រធានរដ្ឋសភាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតឯកឧត្តមវង្សសូត្រអនុប្រធានទី2នៃរដ្ឋសភាជាតិឯកឧត្តមគួយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមសុកចិន្តាសោភាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមនីឧត្តមសេនីយ៍ទាសីហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិឯកឧត្តមស្រីនូរីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជានាយកព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រឯកឧត្តមចៃបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងជារដ្ឋមន្ត្រីអមគណៈប្រតិភូឯកឧត្តមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងឯកឧត្តមកុលប៊ុនលីរដ្ឋលេខាធិការក្រសួងព្រះបរមរាជវាំងឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងឯកឧត្តមហោក្រុងផាណងឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវអ្នកទី
នៅក្នុងឱកាសដ៏វិសេសវិសាលនោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានថ្លែងព្រះរាជសន្ទរកថាសំណេះសំណាលមានព្រះសូរសៀងដើមក្នុងខ្លឹមសារដ៏ខ្ពង់ខ្ពស់ដូចតទៅដែលមកទីរមិតអនុញ្ញាតខ្ញុំជួយនៅសន្តិដកថាសិនចាំបុតពេលចាំអាយុដំបុណ្ឌិតធំលូនស៊ីសូលិតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងលោកជំទាវសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចមហារដ្ឋសភាទីការធិបតីខួនសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីសម្ដេចអាយុដមលោកជំទាវនិងភ្ញៀវកិត្តិយសទាំងអស់កំពុងមានវត្តមាននៅទីនេះតាមនាមប្រជារាស្ត្រកម្ពុជាខ្ញុំមានកិត្តិយសនិងហឫទ័យសោមនស្សរីករាយដែលបានទទួលដំណើរទស្សនកិច្ចផ្លូវរដ្ឋនៃអាយុដមបណ្ឌិតធុងលួនស៊ីសូលិតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងលោកជំទាវព្រមទាំងគណៈប្រតិភូនិងមានរៀបចំព្រះរាជពិធីលៀងសាច់ភូតជាកិត្តិយសនារីត្រីដ៏សានមនោរម្យនេះក្នុងព្រះបរមនាមសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំសូមស្វាគមន៍ដល់កក់ក្តៅបំផុតនិងសូមជូនពរបវរមហាប្រសើរជូនអាយុដមបណ្ឌិតប្រធានរដ្ឋនិងលោកជំទាវព្រមទាំងគណៈប្រតិភូជាន់ខ្ពស់ដ៏ឧត្តុង្គឧត្តមដែលបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាដើម្បីរឹតចំណងសាមគ្គីភាពមិត្តភាពភាតរភាពរវាងប្រទេសយើងទាំងពីរដែលស្ថិតនៅជិតខាងគ្នាល្អជាប្រពៃណីរៀងរហូតមកដំណើរទស្សនកិច្ចនាឱកាសនេះជាសក្ខីភាពនៃការលើកកម្ពស់មិត្តភាពភាតរភាពដ៏ល្អប្រពៃលើទំព័រប្រវត្តិសាស្ត្រថ្មីមួយទៀតដែលប្រជារាស្ត្រកម្ពុជាបានទទួលស្វាគមន៍អាយុដមបណ្ឌិតប្រធានរដ្ឋនិងលោកជំទាវព្រមទាំងគណៈប្រតិភូជាន់ខ្ពស់ប្រកបដោយសេចក្តីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅបំផុតនៃប្រជាជាតិកម្ពុជាដែលមានចំពោះប្រជាជនឡាវជាបងប្អូននិងចំពោះអាយុដមបណ្ឌិតប្រធានរដ្ឋនិងលោកជំទាវអាយុដមថ្នាក់ដឹកនាំឡាវទាំងក្នុងអតីតកាលនិងក្នុងបច្ចុប្បន្នកាលប្រជាជនឡាវនិងប្រជាជនកម្ពុជារស់នៅជិតខាងភូមិផងរបងជាមួយគ្នាហើយជាបងប្អូននឹងគ្នាមានប្រពៃណីរាប់អាននឹងទំនាក់ទំនងគ្នាល្អជាប្រវត្តិសាស្ត្រប្រជាជាតិយើងទាំងពីរបានខិតខំជាដរាប
ពង្រឹងពង្រីកមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការយ៉ាងសកម្មទូលំទូលាយប្រកបដោយផ្លែផ្កាដើម្បីស្ថិរភាពនិងការអភិវឌ្ឍក្នុងតំបន់ប្រជាជនកម្ពុជាមានមោទនភាពដោយមានប្រជាជនឡាវជាយុទ្ធមិត្តរួមគ្នាតែងតែជួយគ្នាទៅវិញទៅមកគ្រប់ពេលវេលាដើម្បីស្វែងរកសេចក្តីសុខនិងការអភិវឌ្ឍរួមនៅគ្រប់សម័យកាលយើងខ្ញុំនឹងចងចាំជានិច្ចចំពោះលទ្ធផលជាផ្លែផ្កាត្រជាក់ត្រចង់នៃដំណើរទស្សនកិច្ចរបស់យើងខ្ញុំកាលពីឆ្នាំ2006និងឆ្នាំ2015កន្លងទៅនៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវដែលពោពេញទៅដោយអនុស្សាវរីយ៍ដ៏ល្អប្រសើរបានមកពីសន្តានចិត្តដ៏ល្អប្រពៃនៃប្រជាជននិងថ្នាក់ដឹកនាំឡាវជាបងប្អូនការផ្លាស់ប្តូរទស្សនកិច្ចផ្លូវការផ្សេងផ្សេងទៀតរបស់ថ្នាក់ដឹកនាំកម្ពុជានិងឡាវបានផ្ដល់នូវលទ្ធផលល្អប្រសើរត្រជាក់ត្រចង់ក្នុងការរឹតចំណងមិត្តភាពសាមគ្គីភាពឲ្យកាន់តែរឹងពឹងរួមទាំងការពង្រីកនិងពង្រឹងជាតិដរាបតទៅមុខនៅកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនិងការប្រកាន់អរិយបទរួមគ្នានៅលើឆាកអន្តរជាតិនិងសហគមន៍អាស៊ានដោយថែរក្សាការពារដោយសន្តិវិធីនៅឧត្តមគតិរួមនិងផលប្រយោជន៍រួមនៃប្រទេសយើងទាំងពីរអាយដមបណ្ឌិតប្រធានរដ្ឋនិងលោកជំទាវសម្តេចអាយដមលោកជំទាវអាស្រ័យដោយការអនុវត្តនយោបាយផ្សះផ្សាបង្រួមបង្រួមជាតិតាមព្រះរាជដំណិះដ៏ព្រះស្វាងរបស់ព្រះករុណាព្រះមហាវីរៈក្សត្រព្រះនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរព្រះករុណាព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសម្តេចមហារដ្ឋសភាធិការធិបតីខួនសូដារីប្រធានរដ្ឋសភានិងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាបានបោះជំហានដ៏ស្វាហាប់ជឿនលឿនទៅមុខដោយឆ្លងកាត់ដំណាក់កាលលំបាកផងងាយស្រួលផងធ្វើឲ្យសង្គមជាតិទទួលបានសេចក្តីសុខសន្តិភាពពេញបរិបូរណ៍ស្ថិរភាពដ៏មាំមួននិងមានការអភិវឌ្ឍលើគ្រប់វិស័យខ្ញុំសូមជូនពរឲ្យលោកបណ្ឌិតប្រធានរដ្ឋនិងលោកជំទាវព្រមទាំងគណៈប្រតិភូជនខ្ពស់ទាំងអស់មានសុខភាពល្អប្រសើរនិងទទួលបានជោគជ័យក្នុងការស្នាក់អាស្រ័យបំពេញបេសកកម្មដ៏ឧត្តុង្គឧត្តមនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសដ៏ថ្លៃថ្លានេះខ្ញុំសូមអញ្ជើញឯកឧត្តមបណ្ឌិតប្រធានរដ្ឋនិងលោកជំទាវព្រមទាំងសម្តេចឯកឧត្តមលោកជំទាវលើកកាយភេសជ្ជៈដើម្បីសុខភាពល្អបរិបូរណ៍និងជោគជ័យកាន់តែធំថែមទៀតរបស់ឯកឧត្តមបណ្ឌិតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងលោកជំទាវព្រះរាជសុខភាពល្អបរិបូរណ៍របស់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសុភមង្គលវឌ្ឍនភាពនិងវិបុលភាពកាន់តែធំធេងជានិរន្តរ៍របស់ប្រជាជនឡាវនិងកម្ពុជាមិត្តភាពនិងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្ការវាងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងព្រះរាជាណាចក្រកម្ពុជាសុខភាពល្អបរិបូរណ៍និងជ័យជំនះរបស់សម្តេចឯកឧត្តមលោកជំទាវ
ដែលមានវត្តមាននៅទីនេះសូមអរគុណឯកឧត្តមបណ្ឌិតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានទូលថ្វាយសន្ទរកថាមានខ្លឹមសារជាអត្ថថាឡាវនិងកម្ពុជាជាប្រទេសដែលមានទំនៀមទម្លាប់ប្រហាក់ប្រហែលគ្នានិងមានទំនាក់ទំនងល្អជាលំដាប់រាប់មិនអស់តាំងពីបុរាណកាលមកក្នុងអំឡុងពេលនៃការតស៊ូរំដោះជាតិមាតុភូមិប្រឆាំងនឹងអាណានិគមបរទេសឈ្លានពានព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរក៏បានយាងទៅបំពេញទស្សនកិច្ចនៅស្រុកវៀងសៃដែលជាតំបន់រំដោះរបស់ឡាវដែលជាការផ្តល់ការលើកទឹកចិត្តយ៉ាងធំធេងដល់ប្រជាជនឡាវក្នុងការតស៊ូការពារអធិបតេយ្យភាពទឹកដីនៃអតីតកាលក្រោយពីការបង្កើតប្រទេសឡាវនិងការស្ថាបនាព្រះរាជាណាចក្រកម្ពុជាឡើងវិញព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរក៏បានយាងទៅបំពេញទស្សនកិច្ចនៅប្រទេសឡាវបន្ថែមទៀតព្រះអង្គបានសរព្រះរាជហឫទ័យនាំនៅសេចក្តីស្រឡាញ់រាប់អានដ៏ជិតស្និទ្ធរបស់ប្រជាជនកម្ពុជាចំពោះប្រជាជនឡាវនិងការលើកទឹកចិត្តទូលព្រះបង្គំយើងខ្ញុំក្នុងការលៀងនៅស្នាមបុះនៃសង្គ្រាមដើម្បីបន្តអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់ទូលព្រះបង្គំយើងខ្ញុំដែលជាការរួមចំណែកយ៉ាងធំធេងក្នុងការពង្រឹងពង្រីកនៅចំណងមិត្តភាពសាមគ្គីភាពរវាងប្រទេសទាំងពីរនិងប្រជាជនទាំងពីរបានក្លាយជាមរតកដ៏ល្អសម្រាប់ទូលព្រះបង្គំយើងខ្ញុំរហូតមកដល់សពថ្ងៃនេះការស្វាគមន៍យ៉ាងកក់ក្តៅនិងមហាកិត្តិយសនៃដំណើរទស្សនកិច្ចរបស់ទូលព្រះបង្គំមកកាន់ព្រះរាជាណាចក្រកម្ពុជាលើកនេះ
គឺជាការបញ្ជាក់យ៉ាងខ្ជាប់ខ្ជួនថាចំណងមិត្តភាពនិងសាមគ្គីភាពជាបងប្អូនរវាងឡាវនិងកម្ពុជានឹងបន្តមានស្ថិរភាពនិងនិរន្តរភាពដែលជាដៃគូរួមយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងគង់វង្សយូរអង្វែងនិងសង្ឃឹមយ៉ាងមុតមាំថាដំណើរទស្សនកិច្ចរបស់ទូលព្រះបង្គំនិងភរិយានាឱកាសនេះគឺជាការរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រឹងពង្រីកនៅទំនាក់ទំនងដ៏ល្អរវាងប្រទេសនិងប្រជាជនទាំងពីរឡាវកម្ពុជាដែលមានតាំងពីយូរលង់ណាស់មកហើយឲ្យកាន់តែរីកចម្រើនថែមទៀតជាថ្មីម្ដងទៀតទូលព្រះបង្គំសូមឆ្លៀតឱកាសដ៏ថ្លៃថ្លានេះសូមសម្ដែងនូវអំណរព្រះរាជគុណនិងដឹងគុណយ៉ាងជ្រាលជ្រៅចំពោះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជានៃចក្រកម្ពុជាក៏ដូចជារាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាដែលបានផ្ដល់នូវជំនួយគាំទ្រដ៏មានតម្លៃនិងមានប្រសិទ្ធភាពដល់សាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនាពេលរហូតមកទូលព្រះបង្គំសូមបញ្ជាក់បន្ថែមយ៉ាងមុតមាំថាសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនឹងបន្តប្រឹងប្រែងរួមគ្នាជាមួយកម្ពុជាដើម្បីថែរក្សានិងបង្កើនចំណងមិត្តភាពសាមគ្គីភាពរវាងប្រជាជននៃប្រទេសយើងទាំងពីរឲ្យកាន់តែរីកចម្រើនដើម្បីនាំមកនូវផលប្រយោជន៍ជាក់ស្ដែងជូនប្រជាជនទាំងពីរឡាវកម្ពុជាប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនឹងនាំមកនូវការរឹតបន្តឹងចំណងមេត្រីភាពមហាសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរឲ្យកាន់តែមានភាពចម្រើនរុងរឿងនិងឋិតថេរគង់វង្សជារៀងរហូតតទៅក្នុងរាត្រីដ៏ល្អត្រកាលនិងពោពេញដោយសេចក្តីសោមនស្សរីករាយនេះដែរព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យរៀបចំឡើងនៅព្រះរាជពិធីដ៏ពិសេសវិសាលមួយទៀតជូនជាមហាកិត្តិយសចំពោះឯកឧត្តមបណ្ឌិតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានទេសនាសម្ដាប់កំសាន្តនៅបទចម្រៀងដ៏ពីរោះពីរោះជាស្នាព្រះវរដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាវប្បធម៌ជាតិខ្មែរដែលជាទីសន្តាប់និងពេញនិយមពីសំណាក់អ្នកស្ដាប់ជាតិនិងប្រជាជនឡាវមានចំនួន11បទព្រមទាំងបានទេសនាស្វែងយល់អំពីវប្បធម៌ប្រពៃណីដ៏ល្អផូរផង់របស់ប្រជាជាតិកម្ពុជាតាមរយៈការសម្ដែងថ្វាយនិងជូនដល់ក្រុមសិល្បករសិល្បករនីរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅផ្ទាំងទស្សនីយភាពពិសេសចំនួន2ក្នុងនោះមានរបាំអប្សរានិងរបាំទេពមនោរម្យដែលមានទិដ្ឋភាពជាបន្តបន្ទាប់ដូចតទៅThank you.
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 ព្រះទេសនិកជនជាទីគោរពព័ត៌មានព្រះរាជសកម្មភាពរបស់ព្រះករណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចយើងតូតនឹងទស្សនានិពន្ធនេះសូមបញ្ចប់តែប៉ុណ្ណេះ
ខ្ញុំម្ចាស់នាងខ្ញុំសូមលំអោនកាយក្រាបថ្វាយបង្គំលានិងសូមគោរពជម្រាបលា។